សូមជូនរឿងជើងខ្លាំងក្នុងជំរំខ្លាភាគទី1វាចាតុនសាយភាពខ្លាំងក្លាគឺជាមោទនភាពរបស់បុរសភាពទន់ភ្លន់គឺជាលំអរបស់នារីកូនប្រុសត្រូវមានឧត្តមគតិមានគុណធម៌សីលធម៌និងសច្ចធម៌ទើបជាតម្លៃពិតប្រាកដចំណុចល្អរបស់កូនប្រុសមិនមែនជាទ្រព្យសម្បត្តិមិនមែនវត្ថុក្រៅខ្លួនឡើយគឺគិតល្អដែលស្ថិតនៅក្នុងចិត្តស្ត្រីគឺជាផ្កាអាចរីកអាចរយតាមរដូវតម្លៃផ្កាមិនមែនស្ថិតនៅលើស្រទាប់ដែលមានពណ៌ស្រស់ឆើតឆាយឡើយគឺស្ថិតនៅលើក្លិនក្រអូបរបស់ផ្កាដែលអាចរសាត់បានឆ្ងាយហើយក្រអូបបានយូរអង្វែងជើងខ្លាំងក្នុងជំរំខ្លាសូមចូលរួមចំណែកកំដរអារម្មណ៍មនុស្សគ្រប់រូបសូមឲ្យរសាយពីទុកកង្វល់ហើយមានតែក្តីស្ងប់សុខក្នុងផ្លូវចិត្តសូមឲ្យពេលវេលាកើតទុកមានរយៈពេលខ្លីហើយរយៈពេលនៃសេចក្តីសុខបានយូរអង្វែងស្នេហាដែលឆ្លងកាត់ជីវិតយើងគ្រប់គ្នាមានជួបមានព្រាត់តែអ្វីដែលល្អៗនឹងស្ថិតនៅក្នុងការចងចាំរបស់យើងរហូតបើយើងចេះថែរក្សាទុកហើយនៅទីបញ្ចប់ជីវិតនឹងឆ្លងផុតអស់ភាពស្មុគស្មាញដោយសារយើងព្យាយាមសម្លឹងតែថ្ងៃរះភ្លឺត្រចះមិនប្រឈមមុខទៅរកថ្ងៃលិចដែលមានតែភាពងងឹតសូន្យសឹងឥតរស្មីអ្នកនិពន្ធម៉ៅសំណាងវគ្គទី1ខ្លាំងទល់ខ្លាំងដែនដីរតនគិរីនាកាលសម័យនេះកំពុងរីកចម្រើនខ្លាំងណាស់ផ្ទៃដីធំល្វឹងល្វើយដែលធ្លាប់តែមានព្រៃឈើមនុស្សក៏រស់នៅតិចឥឡូវបានក្លាយជាចំការផ្កាដាច់កន្ទុយភ្នែកមានចំការកៅស៊ូធំធំមានដីត្បូងដែលសម្បូរត្បូងគុណភាពល្អធ្វើឲ្យរតនគិរីក្លាយទៅជាទីប្រកួតប្រជែងនៃក្រុមអ្នកជំនួញធំធំដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនចំការកៅស៊ូធំជាងគេនៅទីនេះមាន3គឺចំការកៅស៊ូថកែសុក្រិតម៉ានិលនិងណាវ៉ាន់ដោយសារតែដីចំការរបស់អ្នកទាំង3ជាប់គ្នាធ្វើឲ្យមានតំណោះខ្លះជាមួយគ្នាមិនសូវលួសពេលទេសូម្បីតែកម្មករប្រចាំចំការទាំង3ក៏មានបញ្ហាជាមួយគ្នាមិនឈប់ដោយសារតែការប្រកាន់បពុះថ្ងៃនេះនៅផ្ទះធំរបស់លោកសុក្រិតមានរៀបចំពិធីជប់លៀងមួយទទួលកូនប្រុសច្បងរបស់លោកដែលមកពីភ្នំពេញដើម្បីជួយមើលការងារចំការកៅស៊ូនេះជំនួសឪពុកព្រោះលោកសុក្រិតចង់សម្រាកដៃពីការងារម្ដងរកសេចក្តីសុខសម្រាប់ជីវិតខ្លះពួកកម្មករចំការកៅស៊ូមកជួបជុំគ្នាទាំងអស់ជួយតុបតែងភ្លើងពណ៌ឆាកចម្រៀងនិងតុអាហាររៀបចំព័ទ្ធជុំវិញសួនកំសាន្តយុវតីម្នាក់ស្ថិតក្នុងវ័យ17ទៅ18ឆ្នាំមុខមូលក្រឡងដូចចន្ទ្រាពេញបរមីកែវភ្នែកធំធំភ្លឺថ្លាដូចនិលរតសម្បុលស្រអែមស្រស់កំពុងចង្អុលបញ្ជាក្រុមកម្មការមាត់ប៉ប៉ោចគ្មានឈប់
លោកសុក្រិតអាយុប្រហែល50ឆ្នាំហើយនៅតែមាំមួនសំសង្ហាបែបចំណាស់លោកឈរច្រត់ដៃនៅយោលំហៃមុខផ្ទះមើលកូនស្រីពៅសុភ័ក្ត្រារួចញញឹមដោយហួសចិត្តលោកសុក្រិតមានកូនតែ2នាក់ប៉ុណ្ណោះកូនប្រុសច្បងឈ្មោះក្រិតជាជាមនុស្សមើងម៉ាត់មិនចូលចិត្តនិយាយច្រើនទេចំណែកសុភ័ក្ត្រាកូនស្រីពៅជានារីរពិលរពោចចូលចិត្តលេងសើចច្រើនដូចជាកូនក្មេងដែលមិនព្រមធំលោកសុក្រិតពោះម៉ៃច្រើនឆ្នាំហើយតាំងពីសុភ័ក្ត្រាទើបតែមានអាយុ10ឆ្នាំលោករស់នៅជាមួយកូនកូនមិនដាល់គិតគូររកប្រពន្ធថ្មីទេព្រោះចង់ឲ្យកូនធំធំសិននៅចំណត់ឡានឈ្នួលមុខផ្សាររតនគិរីឡានឈ្នួលមកពីសៀមរាបចូលចតតាមកន្លែងយុវៈបុរស២រូបចុះពីឡានឈ្នួលស្ពាយកាបូបខោអាវម្នាក់មួយពួកគេសុទ្ធតែជាកំឡោះរូបសង្ហាគួរឲ្យនារីនារីលងចិត្តតែម្ដងម្នាក់រៀងខ្ពស់ស្រឡះសាច់ដុំមាំមួនមុខមាត់ស្រស់ស្អាតពេញដោយអំណោយទានធម្មជាតិអាយុប្រហែល25ទៅ26ឆ្នាំរឹកពីស្ងប់នឹងណោចំណែកម្នាក់ទៀតអាយុ23ទៅ24ឆ្នាំភ្នែកភ្លឺមុតច្រមុះស្រួចដូចកូនកាត់រាងខ្ពស់ស្ដើងដូចជានិស្សិតប៉ុន្តែកាយវិការរហ័សរហួនបបោមាត់ញញឹមជាប់មានលក្ខណៈរស់រាយឆ្លាតវៃប៉ុន្តែក៏រពិលរពោចមិនធម្មតាដែរកំឡោះទាំងពីរជាបងប្អូនបង្កើតនឹងគ្នាចក្រីងាកមើលឆ្វេងស្ដាំឃើញក្រមុំជន់ជាតិពេលអៅពឹងខ្លីខ្លីបង្ហាញសັດកណ្ដាលវិលតាមទំលៀមទម្លាប់របស់ពួកគេកំពុងនាំគ្នាដើរទិញរបស់របរប្រើប្រាស់គេញាក់មុខរបៀបខិលដាក់បងប្រុសបងពាក់លីរតនគិរីពិតជាផ្លែកភ្នែកមែនទែនបើដឹងថាអ៊ូអសប្បាយបែបនេះខ្ញុំមកយូរហើយពាក់លីញញឹមស្រាលតាមទម្លាប់របស់គេតែក្បាលចក្រីតិចតិចឯងនេះកន្លែងណាមានស្រីស្អាតច្រើនគឺមានមុខឯងហើយមិនថានៅខេត្តណាទេអាចនៅបានទាំងអស់ចក្រីអស់សំណើចក្រវីក៏បូបខោអាវលេងបើដឹងហើយនៅខំហើយគេប្អូនខ្លួនឯងធ្វើអីទៀតឥឡូវនេះយើងទៅណាទៀតបងយ៉ាប់មែនគ្រាន់តែឲ្យមនុស្សមកទទួលផងក៏មិនបានដឹងថាពួកយើងមិនធ្លាប់មករតនគិរីដែរក៏ទៅអ្នកមានចិត្តចង្អៀតណាស់ណោកុំបន្ទោសពូនិលអីគឺបងប្រាប់មិនឲ្យគាត់មកទទួលយើងជិះម៉ូតូដប់ក៏បានយើងមកធ្វើការត្រូវចេះសម្របតាមកាលៈទេសៈបើគ្រាន់តែរកផ្ទះគាត់ប៉ុណ្ណឹងមិនឃើញតើអ្នកធ្វើការងារអីកើតទៅចក្រីញាក់ស្មាទ្រង់ហួសចិត្តសើចញឹមញឹមបាទបាទអ្នកច្បាស់លាស់រៀបរយបំផុតគឺបងប្រុសខ្ញុំនេះហើយខណៈនោះឡានទំនើបមួយពណ៌ស្លឹកឈើជាឡានស្ពណ៌សេរីថ្មីទៀតផងបើកាត់តាមផ្លូវមុខផ្សារស្រាប់តែមានឡានកាត់កន្ទុយមួយទៀតម៉ូដថ្មីពណ៌ទឹកប្រាក់បើកាត់មុខឡានស្ពណ៌នោះធ្វើឲ្យកំឡោះម្ចាស់ឡានចាប់ប្រាំងមិនទាន់បុកចំឡានពណ៌ទឹកប្រាក់កំពិតចំហៀងខាងក្រោយអស់ម្ចាស់ឡានកាត់កន្ទុយបើកទ្វារឡានចុះមកទាំងទឹកមុខមួមគឺជាបុរសក្នុងវ័យ30ទៅ31ឆ្នាំរូបរាងសង្ហាទុកពុកមាត់រឹមរឹមមើលទៅមានអំណាចភ្នែកកាចរឹកពីក្រអឺតក្រទមអ្នកនៅរតនគិរីអ្នកណាក៏ស្គាល់ថាថៅកែក្មេងណាវ៉ាន់ម្ចាស់ចំការកៅស៊ូ
មានទាំងទ្រព្យមានទាំងអំណាចព្រោះមិត្តភ័ក្ដិណាវ៉ាន់គឺជាអ្នកមានមុខមាត់ទាំងអស់អ្នកការពារណាវ៉ាន់4នាក់សុទ្ធតែអ្នកលេងជើងខ្លាំងប្រចាំខេត្តរតនគិរីចុះពីឡានមកពាត់ឡានស្ពណ៌ជុំចិត្តក្នុងបំណងរករឿងច្បាស់ក្រឡែតណាវ៉ាន់ចង្អុលមុខអ្នកកំឡោះម្ចាស់ឡានស្ពណ៌ឯងបើកឡានរបៀបម៉េចភ្លើមែនឆាប់ចុះពីឡានភ្លាមមកកុំឲ្យយើងប្រើធွာក្តៅតន់យុវៈកំឡោះម្ចាស់ឡានស្ពណ៌បើកទ្វារឡានចុះមកយឺតយឺតគឺជាកំឡោះមុខស្រស់ណាស់វ័យ25ទៅ26ឆ្នាំរបស់គេកំពុងពេញសម្បូរស្នាយសក់ប្រស្មាបែបទាន់សម័យសំលៀកបំពាក់ក៏របៀបស្ទីលសម័យថ្មីភ្នែកមុតដូចមរឹករាងមាំអង្អាចបើប្រៀបធៀបជាមួយបងប្អូនពលីពួកគេពិតជាកំឡោះសង្ហាទាំង3ដែលអាចអង្រួនបេះដូងក្រមុំរតនគិរីឲ្យជ្រួលច្របល់វីវក់អស់មាននប់សង្ហាមើលមុខណាវ៉ាន់ដោយទឹកមុខមើងម៉ាត់ហាក់គ្មានញញើតនឹងក្រុមអ្នកការពាររឹកពីច្រងេងច្រងាងទាំងអស់នោះឡើយណែលោកអ្នកណាទៅដែលបើកឡានភ្លើននោះលោកឆ្លងផ្លូវមិនមើលមុខក្រោយបែរជាមកទម្លាក់កំហុសឲ្យអ្នកដទៃឬមួយអាងគ្នាច្រើនគេគឺក្រិតជាកូនប្រុសលោកសុក្រិតដែលទើបតែមកពីភ្នំពេញមិនទាន់បានទៅដល់ផ្ទះផងចក្រីកំពុងឈរមើលពីចិញ្ចាំថ្នល់មកខាងទៀតញញឹមញាក់មុខដាក់បងប្រុសជើងខ្លាំងប្រទះជើងយូរហើយបងលីខ្ញុំខានឃើញគេវាយគ្នាយូរហើយម្ដងនេះបានសបៃភ្នែកមិនខានពែលីជាមនុស្សរមទុំទន់ភ្លន់មិនដូចចក្រីទេមាននប់សង្ហាក្រវីក្បាលហួសចិត្តឯងយកក្តីទុករបស់អ្នកដតីមកធ្វើជាក្តីសុខខ្លួនឯងបែបនេះមិនកើតទេគ្នាច្រើនមករករឿងមនុស្សម្នាក់មិនមែនជាមនុស្សល្អឡើយការពិតណាវ៉ាន់ដឹងថាក្រិតជាកូនប្រុសលោកសុក្រិតដែលត្រូវមកកាន់កាប់ចំការកៅស៊ូជំនួសឪពុកគេកំពុងរកគ្រប់មធ្យោបាយធ្វើឲ្យលោកសុក្រិតនិងមនិលមានទំនាស់គ្នារហូតព្រោះចង់ឲ្យពួកគាត់ធន់ទ្រាំព្រមលក់ចំការកៅស៊ូឲ្យមកគេណាវ៉ាន់ចង់ក្តោបក្តាប់មុខរបរនៅទីនេះទាំងអស់ប៉ុន្តែមិនបានសម្រេចពេលនេះគេចង់កាច់បំបាក់ក្រិតជាតាំងពីដំបូងព្រោះគិតថាក្រិតជាជាកំឡោះភ្នំពេញបានត្រឹមអួតរៀងមិនអាចមកប្រឡូកក្នុងជីវិតហក់លោតយកឈ្នះមកចាញ់ក្តៅក៏គុកបានឡើយបើក្រិតជាភ័យខ្លាចប្រកាសជាព្រមលក់ចំការនេះឲ្យគេក្នុងថ្ងៃណាមួយណាវ៉ាន់ដើរមកចាប់ក្របុចកអាវក្រិតជារុញផ្ទប់ទៅនឹងទ្វារឡានឯងដឹងថាយើងនេះជាអ្នកណាដែរទេអាក្មេងមិនទាន់បាត់ក្លិនទឹកដោះហ៊ានធ្វើក្រាន់បើនៅចំពោះមុខយើងផងក្រិតជាគៀដៃណាវ៉ាន់ចេញទាញតម្រង់កអាវធ្វើមុខស្មើយើងធ្វើមិននឹងដឹងថាឯងជាអ្នកណាបើឯងមិនបានបិទផ្លាកនៅលើថ្ងាសផងយកល្អឯងធ្វើផ្លាកមួយព្យួរនឹងកវិញស្រួលចំណាំបន្តិចចក្រីសើចខឹកខឹកធ្វើឲ្យពួកអ្នកការពារណាវ៉ាន់ងាកមកសម្លក់គ្រប់គ្នាប៉ុន្តែកំឡោះរពិលរពោចអង្អែលច្រមុះងាកទៅមើលកន្លែងផ្សេងធ្វើមិនដឹងខ្លួនណាវ៉ាន់ខឹងច្រឡោតញាក់មុខដាក់កូនចៅរបស់គេភ្លាមមិនបាច់និយាយច្រើនពួកនៃមនស្ទុះស្រចូលមកពាត់វៃក្រិតជាជុំចិត្តនរៈសង្ហាមិនមែនជាកំឡោះភ្នំពេញសាច់ទុនជ្រីដោយពួកគេគិតនោះទេ
ក្រិតចាមានទឹកមុខមើងម៉ាត់ស្ងប់ស្ងៀមតែសម្បកក្រៅប៉ុណ្ណោះតែការពិតគេជាកំឡោះចិត្តក្តៅមិនចោះចាញ់អ្វីងាយងាយឡើយអ្នកកំឡោះចូលចិត្តហាត់ល្បិចប្រយុទ្ធទាំងប្រដាល់និងការ៉ាតេយូដូគ្រប់យ៉ាងសម្រាប់ជាកីឡាចម្រើនសុខភាពផងហើយសម្រាប់ការពារខ្លួនផងមាណពកិច្ចពីទំងន់ជើងនៃមនយ៉ាងរហ័សរួចតតបង្វិលចំកណ្ដាលទ្រូងនៃមនផ្ទួនផ្ទួនធ្វើឲ្យនៃមនខ្ទាតអកគោធ្វើមាត់ស្ញិញព្រោះតែមើលងាយក្រិតចាតាំងពីដំបូងណាវ៉ាន់ខឹងណាស់ស្រ័យចំអកគ្នាក៏គោកបើចាត់ការមនុស្សម្នាក់មិនបានមិនបាច់ធ្វើការជាមួយអញទៀតទេនាំតែបំងបាយពួកនៃមនលែងហ៊ានប្រមាថប្រូតគ្នាចូលវាយសម្រុកលើក្រិតចាលែងដកដៃម្ដងនេះមាណពសង្ហាតុនដៃព្រោះម្នាក់ឯងទប់ទល់ជាមួយពួកអ្នកលេងដល់ទៅ4នាក់មនុស្សនៅម្ដុំនេះផ្អើលមកមើលប៉ុន្តែគ្មានអ្នកណាហ៊ានលោកដៃចូលជួយទេពាក់លីទ្រាំលេងបានបោះកាបូបខោអាវឲ្យចក្រីរួចហក់ទៅជួយក្រិតចាពាក់លីជាកូនអ្នកប្រដាល់ជើងចាស់ថ្មីដៃគេមិនធម្មតាឡើយគ្រាន់តែមាណពចូលជួយក្រិតចាភ្លាមជ័យជំនះផ្អៀងមកខាងកំឡោះទាំងពីរវិញពួកនាយមនប៉ងទៅខ្ទប់នឹងឡានស្រងល់ងើបលែងរួចចក្រីនៅក្រៅវងប្រយុទ្ធគិតតែងាកគុណតាមបងប្រុសតែមិនព្រមចូលជួយទេពេលនោះនាយសុតខ្ទាតមកលើចក្រីគេកំពុងខឹងពលីស្រាប់ក៏ដាល់ចក្រីមិនដកដៃគឺខឹងគោវាយរទេះព្រោះឃើញពលីនិងចក្រីឈរជាមួយគ្នាកំឡោះខិលបើកភ្នែកធំធំរត់គេចទៅពួនក្រោយឡានអេអេជីតាឯនេះមិនចូលចិត្តវាយគ្នាទេវើយខ្លាចបែកមាត់ខូចសម្រស់ខណៈនោះក្រុមប៉ូលីសចរាចរមកដល់ឃាត់ពួកគេមិនឲ្យវាយគ្នាទៀតចាំតែដោះស្រាយនៅទីស្នាក់ការប៉ូលីសទោះណាវ៉ាន់មានអំណាចមានមិត្តសុទ្ធតែមានបុណ្យស័ក្តិធំប៉ុន្តែលោកសុក្រិតក៏ជាអ្នកមានមុខមាត់ទ្រពធនមិនខ្វះនៅរតនគិរីនេះដែរណាវ៉ាន់ចង់ឆ្លៀតឱកាសធ្វើបាបក្រិតចាអាងលេះមិនស្គាល់ថាគេជាកូនលោកសុក្រិតឥឡូវប៉ូលីសមកដល់ហើយណាវ៉ាន់ត្រូវតែព្រមសម្រួលរឿងនេះចេញពីស្នាក់ការប៉ូលីសក្រិតចាចាប់ដៃពលីអរគុណសម្លាញ់ដែលជួយឈើឆ្អាលយើងអាចរាប់អានគ្នាជាមិត្តបានទេខ្ញុំឈ្មោះក្រិតចាពលីញញឹមស្រស់ចាប់ដៃក្រិតចារលាក់តិចតិចខ្ញុំឈ្មោះពលីរឿងរាប់អានគ្នាជាមិត្តគឺប្រសើរជាងទុកគ្នាជាសត្រូវខ្ញុំមិនជំទាស់ទេចក្រីរត់មកចាប់ដៃជាមួយគេដែរសើចស្ញាញចំណែកខ្ញុំឈ្មោះចក្រីជាប្អូនរបស់បងពលីមើលទៅឡានរបស់បងក្រិតចាដូចជាលួចដល់ហើយជួយជូនពួកខ្ញុំទៅផ្ទះបន្តិចបានទេខ្ញុំកំពុងតែខ្ជិលរកម៉ូតូដុបផងពលីជន្លោក្បាលប្អូនស្អីទៀតហើយចក្រីក្រិតចាគៀកស្មាចក្រីគេជាមនុស្សមិនចេះប្រកាន់ខ្លួនទេទោះបីគ្រួសារគេជាអ្នកមានត្រកូលខ្ពង់ខ្ពស់ក៏ដោយមិនក៏ថាមិនបានចាំបងជូនទៅពលីកុំទើសចិត្តឲ្យសោះបើរាប់គ្នាជាមិត្តកុំគិតបញ្ហាតូចតាចបែបនេះតោះចក្រីឡើងឡានមកចក្រីរត់ឡើងឡានយ៉ាងលឿនអង្គុយផ្អែកខ្នងអង្រួនជើងយ៉ាងសង្ហាពលីហួសចិត្តនឹងប្អូនប៉ុន្តែខ្ជិលនិយាយច្រើនក៏ឡើងទៅអង្គុយក្បែរចក្រីរួចប្រាប់ផ្លូវផ្ទះលោកម៉ាណិលតាមប្លង់ដែលម្ដាយគេបានប្រាប់មកផ្ទះលោកម៉ាណិលនៅឆ្ងាយពីផ្សាររតនគិរីបន្តិច
ហើយនៅជាប់ដីលោផ្ទះលោកសុក្រិតតែម្ដងថៅកែធំទាំងពីរមិនត្រឹមតែមានដីចំការកៅស៊ូជាប់គ្នាទេផ្ទះក៏នៅក្បែរគ្នាទៀតប៉ុន្តែមនុស្សមិនត្រូវគ្នាសោះក្រិត្យាស្ដាប់ពលីរៀបរាប់រួចធ្វើភ្នែកស្លើអញ្ចឹងពលីមិនមែនអ្នកនៅរតនគិរីនេះទេបាទខ្ញុំនៅសៀមរាបឯណោះពូនិលនិងប៉ារបស់ខ្ញុំជាមិត្តនឹងគ្នាកាលពីនៅរៀនហើយក៏ធ្លាប់កំសត់កំរោជាមួយគ្នាដូចបងប្អូនពេលនេះប៉ាខ្ញុំខូចហើយពូនិលឲ្យពួកខ្ញុំមកធ្វើការនៅចំការកៅស៊ូជាមួយគាត់ល្អណាស់អញ្ចឹងផ្ទះខ្ញុំក៏នៅក្បែរនោះដែរយើងនឹងងាយស្រួលទៅមករកគ្នាក្រិតចាបើកឡានចេញទៅណាវ៉ាន់អង្គុយក្នុងឡានតាមើលក្រិតចានិងពលីទាំងក្តៅក្រហាយមិនអីទេយើងទុកឲ្យពួកឯងសាច់សំបន្តិចសិនចុះក្រិតចាជូនពលីនិងចក្រីមកដល់មុខផ្ទះលោកម៉ានិលរួចបើកឡានចូលទៅក្នុងផ្ទះរបស់គេក្រិតចាមកពីរៀនបរទេសក៏នៅបើកក្រុមហ៊ុនកុំព្យូទ័រជាមួយមិត្តភ័ក្តិនៅភ្នំពេញមិនទាន់បានមកដល់ផ្ទះនៅរតនគិរីទេមាននប់ចាក់ចេញពីស្រុកកំណើត7ឆ្នាំហើយទើបថ្ងៃនេះលោកសុក្រិតរៀបចំពិធីជប់លៀងទទួលកូនប្រុសអធិកអធមយ៉ាងនេះសុភ័ក្ត្រាបៃពីបងប្រុសតាំងពីនាងអាយុ12ឆ្នាំពេលឃើញក្រិតចាមកដល់ស្រស់ស្រីរត់មកទទួលបងប្រុសដោយក្តីនឹករលឹកបងយ៉ាបងយ៉ាបងប្រុសខ្ញុំពិតជាសង្ហានណាចាំមើលខ្ញុំដើរអួតកមុំកមុំរតនគិរីតែម្ដងថាខ្ញុំមានបងប្រុសរូបស្អាតបើចង់ធ្វើបងថ្លៃខ្ញុំត្រូវតែយកចិត្តខ្ញុំបន្តិចក្រិត្យាអស់សំណើឆ្លីក្បាលប្អូនស្រីពូកែអួតម្លេះភក្ត្រាបងមិនអស់ចាដល់ម្លឹងទេលោកសុក្រិតនិងមិញវិនមេផ្ទះនាំគ្នាសើចលោកសុក្រិតទះស្មាកូនប្រុសទឹកមុខរំភើយើងបែកគ្នា7ឆ្នាំហើយប៉ាសង្ឃឹមថាពេលកូនត្រឡប់មកវិញនឹងបានមើលការខុសត្រូវមុខរបរទាំងអស់ជំនួសប៉ាព្រោះប៉ាហត់នឿយយូរហើយកំឡោះសង្ហាធ្វើមុខជូការពិតចំណង់ចំណូលចិត្តរបស់ខ្ញុំគឺផ្នែកកុំព្យូទ័រឯណោះទេប៉ុន្តែខ្ញុំយល់ព្រមមកបើកចំការកៅស៊ូព្រោះមិនចង់ឲ្យប៉ាខកចិត្តពេលប៉ាមានកូនប្រសាប្រុសខ្ញុំសុំរួចខ្លួនហើយសុភ័ក្ត្រាអៀនក្រហមថ្ពាល់លោកដៃក្តិចបងប្រុសកូនប្រសាប្រុសស្អីទៅបងយ៉ាខ្ញុំអត់ចង់បានប្តីទេលោកសុក្រិតអស់សំណើចឲ្យប្រកបណាប្រយ័ត្នដល់ពេលមកយំរំអុកប៉ាគឺមិនបានទេទាំងអស់គ្នាសើចសប្បាយបរិយាកាសថ្ងៃនេះពិតជារីករាយណាស់សម្រាប់គ្រួសារលោកសុក្រិតមាននប់សង្ហាប្រាប់ឪពុករឿងមានបញ្ហាជាមួយណាវ៉ាន់លោកសុក្រិតផ្ដាំកូនប្រុសឲ្យប្រយ័ត្នជាមួយណាវ៉ាន់បន្តិចព្រោះគេធ្លាប់សុំទិញចំការកៅស៊ូរបស់លោកប៉ុន្តែលោកមិនព្រមលក់ពលីនិងចក្រីចូលទៅក្នុងភូមិគ្រឹះរបស់លោកម៉ានិលដោយភ្ញាក់ផ្អើលព្រោះមិនស្មានថាផ្ទះលោកម៉ានិលធំដល់ម្លឹងមើលពីខាងក្រៅឃើញតែរបងខ្ពស់ព័ទ្ធជុំវិញមិនអាចមើលឃើញដល់ទិដ្ឋភាពខាងក្នុងទេពេលចូលទៅដល់ទីធ្លាខាងក្នុងទើបអត់ទ្រាំសរសើរមិនបានពីការរៀបចំយ៉ាងប្រណិតនៅទីនេះដីធំទូលាយទីណាក៏ឃើញសួនផ្កាគ្រប់ពណ៌រៀបចំជាក្បាច់ដើមផ្កាឆ្លាស់ចេញជារូបភាពផ្សេងផ្សេងពីគ្នាបញ្ជាក់ថាម្ចាស់ផ្ទះស្រឡាញ់ផ្កាណាស់នៅមានទឹកជ្រោះសបនិមិត្តធ្លាក់កាត់ផ្ទាំងថ្មធំធំ
មើលទៅដូចជាធម្មជាតិពិតពិតមានស្ពានក្បាច់ឆ្លងទឹកជ្រោះហូរមានអាងទឹកចិញ្ចឹមត្រីគ្រប់ពណ៌កំពុងហែលលេងរស់រវើកចក្រីបើកភ្នែកធំធំព្រោះមិនធ្លាប់ឃើញផ្ទះស្អាតយ៉ាងនេះគ្រួសារគេមានជីវភាពមធ្យមឪពុកជាអ្នកប្រដាល់ពេលចាស់ក៏ធ្វើជាគ្រូបង្ហាត់ចំណែកអ្នកម្ដាយមានហាងអាហារតូចល្មមមួយគ្រាន់តែអាចចិញ្ចឹមកូនឲ្យរៀនដល់មហាវិទ្យាល័យពេលនេះឪពុកគេទទួលមរណភាពដោយរោគចាស់របស់គាត់ទើបអ្នកម្ដាយដាច់ចិត្តតាក់ទងមករកលោកម៉ានិលឲ្យជួយទទួលពួកគេទាំងពីរធ្វើការនៅចំការកៅស៊ូហើយលោកម៉ានិលក៏យល់ព្រមដោយក្តីពេញចិត្តទោះលោកមិនទាន់បានឃើញពាក់លីនឹងចក្រីក៏ដោយចាប់តាំងពីលោកមករកស៊ីនៅរតនគិរីនេះលោកនិលបែកពីគ្រួសារពាក់លីជាង10ឆ្នាំហើយ។